ខ្ញុំបាទនីតាក់ស៊ីថ្ងៃនេះខ្ញុំសូមណែនាំបើអសតយិនសិនអមតៈអ្នកឯកទេសសម្រាប់ព្យាបាលជំងឺទឹកនោមផ្អែមលើសជាតិស្ករឡើងជាតិអាសេតជំងឺកម្រងនោមបងប្អូនដែលមានជំងឺអាលៀកក្រពះពោះមានចុកឆ្អល់រ៉ាំរ៉ៃបងប្អូនដែលមានបញ្ហាជំងឺបាក់លើសជាតិស្ករនិងទឹកនោមផ្អែមបងប្អូនអាសានោមញឹកបាក់មកជប់4 10ដងបាទនោមហើយអស់កម្លាំងបាទលហិតលហៃជាតិស្ករឡើងខ្លាំងបាក់ព្រឹលភ្នែកត្រជាក់ចុងដៃចុងជើងតែហាយបាត់ដៃបាត់ជើងក្តៅបាត់ដៃអត់ជើងស្ពឹកដាច់ទៅអត់ដឹងជើងបងប្អូនដែលមានជំងឺកម្រងនោមកម្រងនោមធ្វើឲ្យប៉ះពាល់ខ្លាំងមែនទេដោយសារបងនោមញឹកពេលបងនោមម្ដងជួនកាលបងនោមហួលនោមហើយដូចនោមមកអស់ឈឺទៀតទុកយូរបងប្អូននឹងហើមជើងបញ្ហាកម្រងនោមហើមជើងបាទហើមជើងយូរឈានទៅដល់ដំណាក់កាលបាក់លៀងឈាមដំណាក់កាលចុងក្រោយបងប្អូនណាកុំបដៅកដោតដំណាក់កាលលៀងឈាមគឺបងប្អូនជំងឺសថ័យបាទទឹកចំណាយយ៉ាងតិចក៏100 200ដែរសម្រាប់បងប្អូនដែលមានជំងឺកម្រងនោមបងប្អូនណាដែលមានជំងឺអាលៀកក្រពះពោះវៀនចុកឆ្អល់បាក់ហូបកញ្ចក់លមូលនៅក្នុងពោះហូបទឹកកញ្ចក់អាសាក្អួតចង្អោក្តៅដើមទ្រូងពិបាកបាក់ជើងធំបងកុំទុកយូរបងកុំបដោយតាក់បងបដោយវាឈានទៅដល់មានជំងឺមួយយ៉ាងទៀតគឺរឹសដងបាក់និងពោះវៀនស្អិតបងប្អូនណាបងប្អូនពិបាកបាត់ជើងឬមុខចាញ់ទូទូបាក់រឹងយូរទៅបងប្អូនបាត់ជើងមកឈាមទៅជារឹសដងបាក់មកទៀតខ្ញុំបណ្ដាលទៅមកបងប្អូនដែលមានជំងឺលើឈាមអាសារយទៅចង្អោស្ពឹកបាទស្ពឹកដៃស្ពឹកជើងស្ពឹកមុខបែកញើសស្អិតលហិតលហៃអត់កម្លាំងមកបងប្អូនកុំភ័យឈប់ព្រួយទៀតបាទគ្នាតែជាបងប្អូនមើលខ្ញុំពីមុនបងប្អូនងាកចូលពេទ្យមួយខែខ្ញុំចូលពេទ្យ4 5ដងហើយសាច់ខ្ញុំឡើងខ្មៅរលខ្ញុំស្គមសល់តែស្បែកឲ្យឆ្អឹងទេបងប្អូនដល់ឆ្នាក់ជាអទេសរុញសាច់ឡើងខ្មៅបាទគីឡូសល់តែ3ជាតិតែឥឡូវបងប្អូនមើលមកខ្ញុំហើយពីមុនខុសផ្លៃគ្នាឆ្ងាយណាស់បាទដោយសារអីខ្ញុំប្រើជាមួយយិនសិនអមតៈនេះបាទអ្នកឯកទេសបាទសម្រាប់ព្យាបាលជំងឺដូចបានជម្រាបជូនបាទអញ្ចឹងបងប្អូនចង់ទិញបងប្អូនបាទខលតាមលេខទូរស័ព្ទឬក៏បងប្អូនឆាតចូលទៅធានាជូនបងប្អូនជា